នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ២ខែជេឆ្នាំរកានុប្បសៈពុទ្ធសករាជ2៥៦ដែលត្រូវនឹងថ្ងៃទី11ខែមិថុនាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ ក្រុមគ្រួសារលោកបណ្ឌិតកែមលីនឹងរៀបចំពិធីបុណ្យខួប1ឆ្នាំនៅថ្ងៃទី9និងថ្ងៃទី10ខែកក្កដានៅស្រុកកំណើតរបស់លោកគណៈបកសង្គ្រោះជាតិដាក់ពាក្យប្តឹងសុំរាប់សន្លឹកឆ្នោតឡើងវិញនៅឃុំសង្កាត់ចំនួន2នៅខេត្តរតនគិរីមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំហៅការទាត់ចោលបណ្ឌឹងស្នើឲ្យរាប់សន្លឹកឆ្នោតនៅឃុំខ្លៃឡើងវិញថាជារឿងលំអៀងផ្នែកនយោបាយ ប្រធានអង្គការសិទ្ធិមនុស្សអាតហុកអំពាវនាវឱ្យអ្នកនយោបាយបញ្ចប់ការគុំគួននៅក្រោយការបោះឆ្នោតនិងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាក្រុមគ្រួសារលោកបណ្ឌិតកែមលីអំពាវនាវដល់ប្រជាពលរដ្ឋដែលគោរពស្រឡាញ់លោកបណ្ឌិតកែមលីចូលរួមខួប1ឆ្នាំដែលគ្រោងនឹងរៀបចំនៅទីតាំងតម្កល់សពនៅស្រុកកំណើតលោកតែម្ដង គណៈកម្មការរៀបចំចេតិយដំកល់សពលោកបណ្ឌិតកែមលីកំពុងតែពិគ្រោះយោបល់គ្នាពីការរៀបចំពិធីបុណ្យនេះហើយលទ្ធផលពិតប្រាកដនឹងចេញក្នុងពេលឆាប់ៗនេះគិតមកទល់ពេលនេះមានរយៈពេល11ខែគត់ហើយនៃគិតកម្មលើអ្នកស្រាវជ្រាវពីបញ្ហាសង្គមនិងនយោបាយដ៏មានប្រជាប្រិយភាពក៏ប៉ុន្តែក្រុមគ្រួសារចាត់ទុកថាយុត្តិធម៌ដែលទទួលបានតាមរយៈការជំនុំជម្រះនៅតុលាការគឺមិនទាន់ឃើញពន្លឺនៅឡើយទេ បាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមមនីរតអំពីរឿងនេះការអំពាវនាវនេះត្រូវបានក្រុមគ្រួសារលោកបណ្ឌិតកែមលីអាងថាគឺស្មើនឹងមានលិខិតអញ្ជើញចំពោះពលរដ្ឋដែលធ្លាប់មានភក្តីភាពចំពោះលោកបណ្ឌិតកែមលីហើយដើម្បីបានចូលរួមពិធីបុណ្យដែលគ្រោងនឹងរៀបចំនៅចំថ្ងៃដែលឃាតករបាញ់សម្លាប់លោកបណ្ឌិតកែមលីនាខែកក្កដាខាងមុខនេះ មកដែររបស់លោកបណ្ឌិតកែមលីគឺលោកស្រីភោគសេឲ្យដឹងនៅថ្ងៃទី10ខែមិថុនាថាពិធីបុណ្យដែលគ្រោងនឹងរៀបចំឡើងទៅតាមការគ្រោងទុកនាពេលខាងមុខនេះគឺពុំមានគណៈកម្មការរៀបចំបុណ្យចាត់ចែងដូចមុនទៀតទេថាក្នុងវ័យ78ឆ្នាំលោកស្រីបន្តថាពិធីបុណ្យគម្រប់ខួប1ឆ្នាំនៃគិតកម្មលើលោកបណ្ឌិតកែមលីនេះនឹងរៀបចំក្នុងទ្រង់ទ្រីធំដោយចាប់ប្រារព្ធពិធីនៅថ្ងៃទី9និងបញ្ចប់ទៅវិញនៅថ្ងៃទី10ខែកក្កដា តាមសុខផែទេណាប៉ុន្តែគាត់នឹងភ្ញៀវអត់បានប្រាប់ទេឲ្យប្រកាសតាមរដ្ឋយោទៅការអំពាវនាវនេះស្របពេលថ្ងៃទី10ខែមិថុនាគឺជារយៈពេល11ខែគត់ដែលឃាតករបាញ់ប្រហារលោកបណ្ឌិតកែមលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2006ទាំងព្រឹកព្រលឹមកណ្ដាលទីក្រុងភ្នំពេញ ទាំងក្រុមគ្រួសារនិងអង្គការមិនមែនរដ្ឋាភិបាលនៅទយល់ឃើញថាយុតិធធដែលទទួលបានពីការជំនុំជម្រះគឺមិនទាន់មានឡើយទេធ្វើបើកាលពីថ្ងៃទី23ខែមីនាតុលាការក្រុងភ្នំពេញសម្រេចផ្ដន្ទាទោសជាប់សម្រាប់ដាក់គុកមួយជីវិតក៏ដោយចុះភរិយារបស់លោកបណ្ឌិតកែមលីគឺអ្នកស្រីប៊ូរៃកណាបានសរសេរនៅក្នុង Facebook របស់អ្នកស្រីថាពុំមានទេយុតិធធកិត្តិកម្មថ្ងៃទី10ខែមិថុនាដែលជាខួបគម្រប់11ខែនៃមរណភាពប្តីរបស់អ្នកស្រី អ្នកស្រីបានចោទសំណួរមួយចំនួនថាតើយុត្តិធម៌មានទេសម្រាប់អ្នកហ៊ានយាយការពិតអ្នកហ៊ានយាយទីបញ្ហាសង្គមនិងអ្នកដែលមិនហ៊ានយាយការពារតើយុត្តិធម៌នៅឯណាលោកសាវកុសលសមាជិកគណៈកម្មការរៀបចំចាត់ដីតម្កល់សពលោកបណ្ឌិតកែមលីចាត់ទុកថាការបំពេញកិច្ចការតាមនីតិវិធីតុលាការក្នុងពេលកន្លងទៅនេះគឺមិនមែនជាការស្វែងរកឃាតករពិតទេ លោកបន្តថាទាន់ដឹកឈ្មោះអឿតអាងដែលកំពុងជាប់ទោសសពថ្ងៃនេះទៀតសោតគឺជាឃាតករសពនិមិត្តប៉ុណ្ណោះហើយការបំបីសំណុំរឿងទៅជាពីរនោះថែមទៀតគឺមិនខុសអីពីល្បែងសៀរហាសកម្មនោះទេយើងគិតថាគ្រាន់តែជាឆាកល្ខោនអីទេបើតអូសកលាយរឿងស្ដីនេះតទៅមុខទៀតតែប៉ុណ្ណឹងបាទលោកលៀងសំណាត់ដែលជាចៅក្រុមជំនុំជម្រះនៃតុលាការក្រុងភ្នំពេញ សម្រាប់ផ្ដន់ទាទោសទាន់ដឹកឈ្មោះអឿតអាងហៅជួបសម្លាប់ដាក់ពន្ធនាគារអស់មួយជីវិតកាលពីថ្ងៃទី23ខែមីនាជួបសម្លាប់ដែលមើលទៅហាក់មិនតក់ស្លុតនឹងអំណាចសាលក្រមនេះ
ត្រូវរងការចោទប្រកាន់ពីឃាតកម្មគិតទុកជាមុននិងបទកាន់កាប់អាវុធគ្មានការអនុញ្ញាតតាមមាត្រា២០០និងមាត្រា៤០០កោសិបនៃក្រមព្រហ្មទណ្ឌទាំងអ្នកស្រីប៊ូរចនាប្រពន្ធលោកបណ្ឌិតកែមលីនិងលោកស្រីភោកសេដែលត្រូវជាបណ្តាយសុទ្ធតែអាងថាការផ្តន្ទាទោសត្រៀមជួបសម្រាប់ក្នុងសំណុំរឿងនេះគឺមិនទាន់ចាត់ទុកថាផ្តល់យុត្តិធម៌ដល់លោកបណ្ឌិតកែមលីនៅឡើយទេពួកគេអាងថាអឺតអាងនេះអាចជាឃាតករខ្លៃៗច្រើនជាង សាលាក្រមដែលថាត់ក្រមការរិះគន់ដល់ជំរងចម្រាស់នេះតុលាការក្រុងភ្នំពេញបានបំបីជារឿងក្តីនេះបន្តទៀតសំណុំរឿងដែលញែកជាពីករណីក្រោយប្រកាសសាលាក្រមភ្លាមៗក្នុងពេលកន្លងទៅគឺជាការបើកផ្លូវរោគអ្នកដែលពាក់ព័ន្ធបន្ថែមទៀតកិត្តិមណ្ឌលពេលនេះមន្ត្រីតុលាការក្រុងភ្នំពេញព្យាយាមមិនឆ្លើយតបរាល់ការលើកឡើងអំពីការស៊ើបអង្កេតនេះដល់ដំណាក់កាលណាឲ្យប្រកាសឬសំណុំរឿងដែលបានបំបីរួចហើយនេះបានបិទបញ្ចប់ហើយឬនៅ កន្លងទៅអ្នកនាំពាក្យអាយកាអមតុលាការក្រុងភ្នំពេញលោកលីសុផាណាធ្លាប់បានថាសពថ្ងៃសំណុំរឿងនេះកំពុងបន្តនីតិវិធីនិងកំពុងស្ថិតក្នុងដៃចៅក្រមលោកសេងយាងនៅឡើយក្រៅពីនេះវិញក្រុមសាច់ញាតិលោកបណ្ឌិតកែមលីបានដឹងថានៅថ្ងៃបុណ្យគម្រប់ខួបមួយឆ្នាំនៃឃាតកម្មដែលគ្រោងនឹងរៀបចំនៅស្រុកកំណើតនោះពិធីសាងសង់ចាត់ដីសម្រាប់តម្កល់សពលោកបណ្ឌិតកែមលីក៏នឹងត្រូវដំណើរការក្នុងពេលនោះដែរខ្ញុំម៉មនីរ័ត
ដែលបានដាក់ពាក្យប្តឹងទៅគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តរតនគិរីសម្រាប់សិលឹកឆ្នោតឡើងវិញនៅសង្កាត់នឹងឃុំចំនួន2នៅខេត្តនេះក្រុមហេតផលថាមានភាពមិនប្រក្រតីនៅថ្ងៃបោះឆ្នោតចំណែកមន្ត្រីរៀបចំការបោះឆ្នោតចាត់ទុកពាក្យប្តឹងនោះថាហួសអាជ្ញាយុគាលលោករដ្ឋាភិបាលរាយការណ៍ព័ត៌មាននេះមន្ត្រីរៀបចំការបោះឆ្នោតខេត្តរតនគិរី ចាត់ទុកពាក្យបណ្ដឹងរបស់មន្ត្រីបក្សសង្គ្រោះជាតិថាស្រស្សិតគ្មានសុពលភាពអាចប្តឹងតវ៉ាបានឡើយការអះអាងនេះធ្វើឡើងបន្ទាប់ពីមន្ត្រីបក្សសង្គ្រោះជាតិកាលពីរសៀលថ្ងៃទី9ខែមិថុនាបានដាក់ពាក្យបណ្ដឹងនេះទៅគណៈកម្មការខេត្តរៀបចំការបោះឆ្នោតឲ្យរាប់សន្លឹកឆ្នោតឡើងវិញនៅឃុំចាអ៊ុងស្រុកអូជុំនិងសង្កាត់បឹងកន្សែងក្រុងបានលុងខេត្តរតនគិរី ប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តរតនគិរីលោកប៉ែនជុនឌីបញ្ជាក់នៅថ្ងៃទី10ខែមិថុនាថាបណ្ដឹងតវ៉ានេះហួសរយៈពេល3ថ្ងៃចាប់ពីថ្ងៃបិទបញ្ចប់កំណត់ហេតុបូកសរុបលទ្ធផលបោះឆ្នោតនៅឃុំទាំង2ដែលធ្វើឡើងនៅថ្ងៃទី5ខែមិថុនា លទ្ធផលបឋមរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតខេត្តរតនគិរីឲ្យដឹងថានៅឃុំចាអ៊ុងបកប្រជាជនកម្ពុជាទទួលបានសិលឹកឆ្នោតគាំទ្រ901សំឡេងបកសង្គ្រោះជាតិទទួលបាន102សំឡេងនិងបកសម្ព័ន្ធ13ប្រជាធិបតេយ្យទទួលបាន43សំឡេង ដោយឡែកសន្លឹកឆ្នោតបានការសរុប1438សន្លឹកឆ្នោតបានការ58សំឡេងប្រធានគណៈកម្មការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តរតនគិរីលោករ៉ាន់សៃលឿតបញ្ជាក់ថាភ្នាក់ងារសង្កេតការណ៍បក្សសង្គ្រោះជាតិបានរាយការណ៍ថាមានភាពមិនប្រក្រតីនៅពេលរាប់សន្លឹកឆ្នោតដូចជាពន្យាពេលពីថ្ងៃនៃការផ្ដល់ទម្រង់11សំពីឬទម្រង់រាប់សន្លឹកឆ្នោតទៅឲ្យភ្នាក់ងារសង្កេតការណ៍បំពេញ មានការគូសលុបតួលេខសន្លឹកឆ្នោតអ្នកគ្រប់គ្រងបក្សសង្គ្រោះជាតិរួមទាំងភាពមិនប្រក្រតីនៃការិយាល័យបោះឆ្នោតខ្លះមានប្រជាពលរដ្ឋមកបោះឆ្នោតតិចតួចលោកថាមន្ត្រីរៀបចំការបោះឆ្នោតបានទទួលពាក្យបណ្ដឹងប៉ុន្តែបានចារបញ្ជាក់ថាបណ្ដឹងនោះហួសអាជ្ញាយុគាល ចូលពេកគេសរសេរមកវិញគេថាហួសពេលហើយហួសពេលកំណត់និយាយចឹងតែទិនករណីនេះលេខាគណៈកម្មការដើម្បីការបោះឆ្នោតដោយសេរីនិងយុតិធធម៌នៅកម្ពុជាហៅកថាខំហ្វ្រែលប្រចាំខេត្តរតនគិរីលោកជួនភីតារាទទួលស្គាល់ថាគណៈកម្មការខេត្តរៀបចំការបោះឆ្នោតបដិសេធបណ្ដឹងរបស់បក្សសង្គ្រោះជាតិគឺត្រឹមត្រូវតាមនីតិវិធីលោកថាមន្ត្រីបក្សសង្គ្រោះជាតិមិនអាចប្តឹងតវ៉ាករណីនេះបានទៀតទេ ចង់និយាយថាវាហួសនីតិវិធីហ្នឹងត្រឹមតែពួកគេបុគ្គលិកចារនៃក្រុមការមើលអង្គហេតុណាចាប់ពីថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ថ្ងៃទី4ខែមិថុនារហូតបច្ចុប្បន្នគណៈកម្មការរៀបចំការបោះឆ្នោតខេត្តរតនគិរីឲ្យដឹងថាមានពាក្យបណ្ដឹងរបស់គណៈបញ្ញោបាយចូលរួមបោះឆ្នោតចំនួន3ករណីក្នុងនោះមួយករណីបានសម្របសម្រួលសះជាគ្នាមួយករណីទៀតខុសនីតិវិធីមិនដោះស្រាយនិងបណ្ដឹងចងក្រោយហួសអាជ្ញាយុគ
គិរី
មន្ត្រីគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំបញ្ជាក់ថាការទាត់ចោលពាក្យបណ្ដឹងសម្រាប់សិលឹកឆ្នោតនៅឃុំខ្លែងឡើងវិញគឺជារឿងមិនយល់ពីនីតិវិធីបោះឆ្នោតនិងជាសកម្មភាពលំអៀងផ្នែកនយោបាយ ការលើកឡើងនេះគឺដោយសារពាក្យបណ្ដឹងចំនួន2ដែលគណៈបកប្រឆាំងបានបណ្ដឹងជំទាស់ទៅនឹងលទ្ធផលឆ្នោតនៅឃុំខ្លែងត្រូវបានគណៈកម្មាធិការឃុំនិងគណៈកម្មការខេត្តរៀបចំការបោះឆ្នោតទាត់ចោលក្រុមហេតុផលថាគ្មានភាពមិនប្រក្រតីណាដែលត្រូវរាប់សិលឹកឆ្នោតឡើងវិញនោះទេបាទលោកសុនសុប្រត្រារាយការណ៍ព័ត៌មាននេះ មន្ត្រីគណៈបកសង្គ្រោះជាតិនៅខេត្តកំពង់ធំអះអាងថាមានហេតុផលពីរយ៉ាងដែលជាភាពមិនប្រក្រតីនៃសម្លេងឆ្នោតនៅឃុំខ្លែងស្រុកសំដានទីមួយលទ្ធផលឆ្នោតបណ្ដោះអាសន្នដែលគណៈបកប្រជាជនកម្ពុជាឈ្នះលើគណៈបកប្រឆាំងគឺមានតែមួយសម្លេងប៉ុណ្ណោះមួយវិញទៀតមន្ត្រីសង្កេតការណ៍របស់គណៈបកសង្គ្រោះជាតិបញ្ជាក់ថានៅការិយាល័យស៊ូនប្រមួយហកសប្រមួយគឺសម្រាប់ឆ្នោតដែលប្រធានការិយាល័យរៀបចំការបោះឆ្នោតចា
ប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំលោកសុនចន្ទធីមានជំនឿ 100% ថាប្រសិនបើមានករណីរាប់សន្លឹកឆ្នោតឡើងវិញនៅឃុំខ្លែងគណៈបកប្រឆាំងនឹងឆ្នះដឹកនាំឃុំតែម្ដង លោកបន្តថាខាងលោកបានដាក់ពាក្យប្តឹងគណៈកម្មការឃុំរៀបចំការបោះឆ្នោតនិងគណៈកម្មការខេត្តរៀបចំការបោះឆ្នោតដើម្បីជំទាស់ទៅនឹងលទ្ធផលនេះហើយស្នើឲ្យពិនិត្យសន្លឹកឆ្នោតឡើងវិញពិសេសនៅការិយាល័យសូន 66%លោកបានលទ្ធផលឆ្នោតបណ្ដោះអាសន្ននៅឃុំខ្លែងស្រុកសណ្ដានបង្ហាញថាគណៈបកសង្គ្រោះជាតិឆ្នះបានចំនួន832សំឡេងហើយគណៈបកប្រជាជនកម្ពុជាឆ្នះបានចំនួន832សំឡេងពលគឺគណៈបកកណ្ដាលឆ្នះលើគណៈបកប្រឆាំងតែ 1 សំឡេងប៉ុណ្ណោះតាក់ទងបញ្ហានេះប្រធានលេខាធិការដ្ឋានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ធំលោកប្រែងសវុតមានប្រសាសន៍នៅថ្ងៃទី10មិថុនាថា ខាងមន្ត្រីរបស់លោកបានបំពេញការងារល្អប្រសើរដែលឈរទៅលើគោលការណ៍ច្បាប់ហើយមិនបានបំពេញការងារដោយភាពលំអៀងនយោបាយឡើយលោកថាមន្ត្រីគណៈបកប្រឆាំងទៅវិញទេដែលមិនយល់អំពីនីតិវិធីបោះឆ្នោតច្បាស់លាស់ទើបគណៈកម្មការឃុំនិងខេត្តរៀបចំការបោះឆ្នោតតតចោលពាក្យបណ្ដឹងរបស់ពួកគេ មានវិធីនៃការដោះស្រាយជាបណ្ដឹងរបស់សេចក្តីរបស់ពេជ្រដីគឺគាត់ចេះតែអានេះសិទ្ធិរបស់គាត់គាត់និយាយតែនិយាយចាំបានបង្ការទទួលខុសត្រូវចំពោះច្បាប់ក៏ដូចជាបទមេគានៅលេខទី2ផ្នែកគណនាកម្រិតនេះគឺជាការពិតមកការពីថ្ងៃទី5មិថុនាប្រធានគណៈបកប្រជាជនកម្ពុជានិងជាអភិបាលខេត្តកំពង់ធំផងលោកសុកលូបានចេញលិខិតមួយស្ដីពីលទ្ធផលឆ្នោតបណ្ដោះអាសន្នដោយបញ្ជាក់ថា ក្នុងចំណោមឃុំសង្កាត់ចំនួន61នៅខេត្តកំពង់ធំគឺគណៈបកខ្លួនឆ្នះឃុំសង្កាត់ចំនួន41ហើយគណៈបកប្រឆាំងឆ្នះបានចំនួន40ឃុំសង្កាត់ត្បិតតែលទ្ធផលឆ្នោតបណ្ដោះអាសន្ននេះបង្ហាញថាគណៈបកកណ្ដាលឆ្នះឃុំចំនួន1ក៏ដោយប៉ុន្តែសម្លេងឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានិងចំនួនអាសនៈមន្ត្រីសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គឺចាញ់គណៈបកសង្គ្រោះជាតិ លោកសុនចន្ទធីយល់ថារបាយការណ៍របស់អាជ្ញាធរខេត្តកំពង់ធំបែបនេះជាមូលហេតុជំរុញឲ្យគណៈកម្មការឃុំនិងខេត្តរៀបចំការបោះឆ្នោតបដិសេធបណ្ដឹងជំទាស់លទ្ធផលឆ្នោតបណ្ដោះអាសន្ននិងការស្នើឲ្យរອບសន្លឹកឆ្នោតឡើងវិញនៅឃុំខ្លែងពីសំណាក់មន្ត្រីគណៈបកប្រឆាំងដោយខ្លាចខុសលិខិតដែលប្រធានគណៈបកកណ្ដាលអំណាចបញ្ជាក់រួចទៅហើយការពីពេលថ្មីៗនេះមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងបានស្នើឲ្យគណៈកម្ម
ដោយសារតែមានការបំពេញបន្ថែមនៅក្នុងសំណុំរឿងនេះដូច្នេះហើយមន្ត្រីសង្គមស៊ីវិលខេត្តនេះបានរិះគន់មន្ត្រីរៀបចំការបោះឆ្នោតឃុំបឹងប្រាំថាមានចេតនាបន្លំសន្លប់ឆ្នោតទៀតផង ទោះជាយ៉ាងណាក៏ដោយលោកសុនចន្ទធីថាក្រុមការងារស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិកំពុងរៀបចំពាក្យបណ្ដឹងបញ្ជូនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបន្តទៀតហើយលោករំពឹងថាគោចបនឹងផ្ដល់ភាពយុត្តិធម៌ដល់គណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋម្ចាស់ឆ្នោត ខ្ញុំបាទសោតសុខប្រាថ្នាអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោកនេនជាទីមេត្រីទោះជានៅកន្លែងខ្លះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមិនព្រមឲ្យមានការរាប់សន្លឹកឆ្នោតឡើងវិញក៏ដោយចុះនៅឯឃុំដងខេត្តស្វាយរៀងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយល់ព្រមរាប់សន្លឹកឆ្នោតឡើងវិញ សេចក្តីជូនដំណឹងរបស់គរជបនៅថ្ងៃទី10ខែមិថុនាឲ្យដឹងថាគរជបនឹងរាប់សន្លឹកឆ្នោតឡើងវិញនៅក្នុងការិយាល័យចំនួន23នៅឃុំដង ការរាប់សន្លឹកឆ្នោតឡើងវិញនេះនឹងធ្វើនៅម៉ោង8ព្រឹកនៅថ្ងៃទី12ខែមិថុនានៅទីស្តីការគរជប
លទ្ធផលឆ្នោតបឋមនៅឃុំដងដែលផ្សព្វផ្សាយដោយគយជបអីដឹងថាគណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2563កៅសប្រាំបួនសម្លេងគឺលើគណៈបកប្រជាជនកម្ពុជាចំនួន3សម្លេងគឺគណៈបកនេះទទួលបានសម្លេងឆ្នោតចំនួន2563 បាទលោកនាយកជាទីមេត្រីលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិអះអាងថាគណៈបកសង្គ្រោះជាតិបានកំណត់នៅក្នុងគោលដៅរបស់ខ្លួនដាក់យុវជនឲ្យបានច្រើនក្នុងការប្រកួតប្រជែងបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឆ្នាំ2018ខាងមុខការអះអាងនេះក្រោយពេលបេក្ខជនមេឃុំវ័យក្មេងរបស់គណៈបកនេះដណ្ដើមបានជោគជ័យលើមេឃុំវ័យចំណាស់របស់គណៈបកកាន់អំណាចក្នុងការបោះឆ្នោតកាលពីពេលថ្មីៗនេះ បាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកប្រាជ្ញាវលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិឲ្យដឹងថាយុទ្ធសាស្ត្រជំរុញឲ្យយុវជនទៅជាអ្នកដឹកនាំទទួលបានជោគជ័យក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដូច្នេះការបោះឆ្នោតឆ្នាំ2018ខាងមុខគណៈបកនឹងពិនិត្យលទ្ធភាពជំរុញយុវជនបន្ថែមទៀតប្រធានគណៈបកប្រឆាំងរូបនេះមិនទាន់ឲ្យដឹងពីចំនួនយុវជនដែលគណៈបក
ដែលបានជួយដល់ប្រជាពលរដ្ឋមកចាស់ឆ្នោតហើយថាយើងនឹងជំរុញលើកទឹកចិត្តឲ្យយុវជននឹងចូលមកឡើងទៅជាអ្នកដឹកនាំឲ្យបានច្រើនហើយយុទ្ធសាស្ត្រនេះគឺយើងបានសាកល្បងនៅពេលឃុំសង្កាត់ហើយហើយយើងឃើញថាបានប្រសិទ្ធភាពមែន ដោយសារសកម្មភាពបកគាត់ល្អហើយជាប្រកបកិច្ចការចឹងពីព័ន្ធ13នេះយើងនឹងវិនិច្ឆ័យលទ្ធផលនេះជំរុញតាមទៀតលោកកឹមសខានិយាយដូចនេះក្រោយពេលជួបអនាគតមេឃុំចៅសង្កាត់របស់គណៈបកសង្គ្រោះជាតិនិងអ្នកគ្រប់គ្រងរបស់ខ្លួនប្រមាណ2000នាក់នៅសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស័យកែវក្រុងភ្នំពេញថ្ងៃទី10ខែមិថុនាប្រធានអង្គការអប់រំយុវជនដើម្បីអភិវឌ្ឍនិងសន្តិភាព YEDP លោកបូពៅស្វាគមន៍គណៈបញ្ញវ័យណាដែលមានកម្មវិធីយកយុវជនដើម្បីអភិវឌ្ឍនិងសន្តិភាពវ៉ាយអេឌីភីលោកបូពៅស្វាគមន៍គណៈបញ្ញវ័យណាដែលមានកម្មវិធីយកយុវជនដើម្បីអភិវឌ្ឍនិងសន្តិភាព លោកយល់ថាយុវជនមានភាពរហ័សរហួនទទួលបានចំណេះដឹងពីប្រទេសជឿនលឿនជាអ្នកស្រឡាញ់សេរីភាពនិងប្រជាធិបតេយ្យជាដើមប៉ុន្តែលោកប្រួយបារម្ភថាបើយុវជនគ្មានចំហរច្បាស់លាស់មិនបានសិក្សាពីកំហុសរបស់ខ្លួននិងមិនបានពង្រឹងចំណេះដឹងរបស់ខ្លួននោះទេយុវជនអាចក្លាយជាឧបករណ៍នយោបាយ ឬកម្មករនយោបាយដែលគេប្រើប្រាស់រួចហើយបោះបង់ចោលគាត់ធ្វើជាយុវជនប៉ះប្រជាជាតិយុវជនខ្មែរនឹងជាយុវជនប៉ះណាមួយទេបំរើផលប្រយោជន៍ទៅដល់សង្គមជាតិមិនមែនគាត់ទៅធ្វើទៅចូលគាត់ចោលខ្សែប៉ះហើយគាត់គិតងប់ងល់ធ្វើការបំរើតែប៉ះលទ្ធផលបឋមនៃការបោះឆ្នោតរបស់កោជបបង្ហាញថាគណៈបក្សសង្គ្រោះជាតិឈ្នះបានឃុំសង្កាត់ចិត្ត500នៃឃុំសង្កាត់ជាង1600ទូទាំងប្រទេស បេក្ខភាពមេឃុំចាស់សង្កាត់វ័យក្មេងរបស់គណៈបក្សសង្គ្រោះជាតិដែលបានចូលប្រកួតប្រជែងគឺសុទ្ធតែទទួលបានការគាំទ្រពីអ្នកបោះឆ្នោតក្នុងនោះបេក្ខភាពមេឃុំអូចាកញ្ញាសិនចាន់រ៉ូសិតនៅខេត្តបាត់ដំបងនិងបេក្ខជនចាស់សង្កាត់សាលាកំរើក្រុងសៀមរាបខេត្តសៀមរាបយុវជនចិនសុកងីងអ្នកវិភាគនយោបាយលោកបណ្ឌិតឡៅម៉ង់ហៃយល់ថាការចាប់យកយុវជនដាក់ជាកម្លាំងសំខាន់របស់គណៈបក្សគឺជាការវិវត្តវិជ្ជមាននៅក្នុងសង្គម លោកសង្កេតឃើញថាយុវជនសពថ្ងៃមានចំណេះដឹងមានបទពិសោធន៍សមត្ថភាពនិងចូលរួមក្នុងការងារសង្គមបានច្រើនក្នុងចំណោមតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទាំង 55 រូបដែលចូលអង្គុយធ្វើការនៅក្នុងរដ្ឋសភាមិនសូវឃើញមានតំណាងរាស្ត្រជាយុវជនច្រើននោះទេហើយតំណាងរាស្ត្រវ័យក្មេងក៏មិនសូវឃើញបញ្ចេញមតិយោបល់ច្រើនដូចតំណាងរាស្ត្រដែលមានអាយុច្រើននៅពេលមានការជជែកដេញដោលម្ដងម្ដងដែរជំរឿនឆ្នាំ 2008 បង្ហាញថាយុវជនកម្ពុជាមានចំនួន33%នៃពលរដ្ឋសរុបតាមគោលនយោបាយជាតិស្តីពីការអភិវឌ្ឍយុវជនកម្ពុជាឆ្នាំ 2061ឯងដឹងថាយុវជនជាភ្នាក់ងារដ៏សំខាន់សម្រាប់ការងារផ្លាស់ប្តូរសង្គមឲ្យមានការអភិវឌ្ឍនិងប្រជាធិបតេយ្យខ្ញុំប្រជាវ៉ាស៊ីសេរីភ្នំពេញប្រធានអង្គការអាតហុកអំពីវិនិយោគឯកនយោបាយទទួលយកលទ្ធផលឆ្នោតហើយបញ្ឈប់ការគុំគួនគ្នាបន្ទាប់ពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បានបញ្ចប់គណៈបកនយោបាយធំៗពីរដែលមានសម្លេងប្រដំប្រសងគ្នាក្នុងការបោះឆ្នោតនេះ គឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិអះអាងថាក្នុងដំណើរការប្រជាធិបតេយ្យការទទួលយកលទ្ធផលឆ្នោតគឺជារឿងចាំបាច់បាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់អ្នកស្រីសុជីវីថ្លែងតាមវីដេអូឃ្លីបដែលបង្ហោះតាមទំព័រ Facebook របស់អង្គការសិទ្ធិមនុស្សអាតហុកកាលពីយប់ថ្ងៃទី9ខែមិថុនាប្រធានអង្គការនេះគឺលោកធុនសរ៉ៃលើកឡើងថា នៅក្នុងដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លោកសង្កេតឃើញថាអ្នកដឹកនាំនយោបាយនៅមិនទាន់ចុះសម្រុងនឹងគ្នានៅឡើយដែលអាចនាំទៅឲ្យមានការគុំគួនធ្វើទុកបុកម្នេញបាក់ម្ខាងទៀតដែលជាដៃគូលោកធុនសរ៉ៃលើកឡើងថាចំពោះប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងគណៈបកនយោបាយនៅតាមមូលដ្ឋានភាគច្រើនបានផ្លាស់ប្តូរអេរិយាបថដោយពួកគេ
ពួកគេបានត្រូវរើគ្នាវិញនៅក្រោយការបោះឆ្នោតលោកថាពលរដ្ឋកំពុងធ្វើជាគំរូល្អឲ្យអ្នកនយោបាយចំពោះការជានីគ្នានៅក្រោយការបោះឆ្នោតនិងរួមគ្នាអភិវឌ្ឍមូលដ្ឋានលោករំពឹងថាករណីបែបនេះគួរតែកើតមានឡើងដែរនៅក្នុងចំណោមអ្នកដឹកនាំគណបកអនុយោបាយ សូមមេត្តាយកគំរូរបស់ប្រជាជនយើងនេះអំឡុងពេលបោះឆ្នោតកន្លងមកនេះដោយមិនត្រូវចាត់ទុកអ្នកដែលមាននៅក្នុងការនយោបាយខុសពីគ្នាថាជាសត្រូវនៅក្នុងនោះទេហើយគួររៀបចំចិត្តរៀបចំកាយជាកីឡាករនៅក្នុងល្បែងប្រជាធិបតេយ្យនេះដោយទទួលយកនៅលទ្ធផលទាំងឈ្នះនិងទាំងចាញ់ផងដែរហើយក៏មិនគួរនិយាយថានៅពេលដែលបាក់ខ្លួនចាញ់និងមានសង្គ្រាមនោះដែរទេព្រោះប្រជាជនជាទូទៅ គេមិនយល់ថាបើបាក់ណាមួយចាញ់នឹងមានសង្គ្រាមនោះឡើយហើយគេយល់ជាទូទៅថាមានតែការបោះឆ្នោតនេះហើយដែលជាមធ្យោបាយតែមួយគត់ដែលអាចបញ្ជាមិនឲ្យមានការប្រើអំពើហិង្សាកັບសម្លាប់គ្នាក្នុងការដណ្ដើមអំណាចគ្នានេះទាំងពេលបច្ចុប្បន្ននិងទៅអនាគត បាទទោះបីជាមិនបានបញ្ជាក់ថាការលើកឡើងរបស់លោកសំដៅទៅរកគណៈបកនយោបាយណាមួយក៏ដោយក៏ទំនងជាសំដៅទៅរកគណៈបកនយោបាយចំនួន2ដែលមានសម្លេងពលរដ្ឋគ្រប់គ្រងប្រកិយប្រកិតគ្នាគឺគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិប្រធានគណៈបកប្រឆាំងលោកកឹមសុខាថ្លែងនៅព្រឹកថ្ងៃទី10ខែមិថុនាថាលោកសង្ឃឹមថាគណៈបកទាំងពីរដែលមានសម្លេងគ្រប់គ្រងច្រើននេះ មានភាពចាស់ទុំអាចនឹងចាប់ដៃគ្នាធ្វើការជាមួយគ្នាដើម្បីប្រយោជន៍របស់ពលរដ្ឋឆ្នាំទៅដល់ចាញ់ទៅដល់តាក់ពីនឹងចាញ់ទៅចាប់ដៃគ្នាតើលើទទួលស្គាល់តាមនេះឈ្នះទទួលស្គាល់នឹងនេះចាញ់ពីរពាន់រៀលមកចាញ់តែគ្នាមួយម៉ឺនមកចាញ់តែគ្នាមួយម៉ឺនអូយនាងណាស់ក្នុងប្រវត្តិសាស្ត្រជាមានចាប់ឡប់ទៅទេម្នាក់ម្នាក់ហ្នឹងគេថាទុកគេឲ្យស្មែងចំណងក្រោយថាអ្នកឈ្នះហើយអ្នកចាញ់នេះចេះចា
មិនខុសគ្នានេះដែរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាគណៈបកកណ្ដាលអំណាចដែលមានសញ្ញារូបទេវតាមិនដែរមានការគុំគួននឹងដៃគូប្រកួតប្រជែងឡើយពួកខាងយើងគោរពយ៉ាងមុតមាំទៅតាមគំរងនៃលទ្ធិប្រជាធិបតេយ្យហើយមានរដ្ឋដែលអបអរបង្ហាញផ្លូវដោយសេចក្តីព្រមព្រៀងនៃសន្តិភាពទីក្រុងប៉ារីសមកទោះជាយ៉ាងណាចំពោះអ្នកជំនាញផ្នែកដឹកនាំមើលឃើញថា ការមន្ត្រីរើគ្នារវាងអ្នកដឹកនាំបកនយោបាយកើតចេញពីការចង់បានដណ្ដើមអំណាចគ្នាអ្នកស្រាវជ្រាវផ្នែកទំនាក់ទំនងអន្តរជាតិនិងអភិវឌ្ឍភាពជាអ្នកដឹកនាំលោកឆានមុនថេតលើកឡើងថាលោកបានមើលឃើញដោយការលើកឡើងរបស់លោកធុនសរាយដែរលោកថាដើម្បីបញ្ជិះបញ្ហានេះអ្នកនយោបាយត្រូវផ្លាស់ប្ដូរអេរិយាបថដោយឈប់ដណ្ដើមអំណាចគ្នាតែងាកមកយកឈ្នះគ្នាតាមរយៈការបង្កើតគោលនយោបាយផ្ទាល់របស់គណៈបកដើម្បីទាក់ទាញអ្នកគ្រប់គ
ไอ้ถ้าเราบำนาญคือนั่งไอ้เนี่ยตัวมนุษย์นั่งมันไอ้ก็ไปจมูกที่บ้านเนี่ยคอมพลังสุขการเงียบยังไม่ทำไมเจ้าเนี่ยตัวเองจะมาทำไมปัดดิ้งเนี่ยตัวเองจะมาทำไมด่าสัมผัสเลยเนี่ยตัวเองจะมาทำไมโยบายเปรียบเทียบเรื่องล้วนทำไมชี้แนะนำนะอยากจับรามเธอการเงียบอยากจับรามเธอเชื่อเรื่องโยชิตุดามือถ้าเราทำบอกขณะปัดดิ้งเนี่ยฉันเอาเนี่ยคือถึงเธอไอ้ขณะปัดนามวยเธอไอ้ทำไมจมรุ่นไอ้ ผู้ก่อเหตุการณ์ตามหมายเลขปัญญาบอกล้วนนั่นเองลูกชายมนเทศเลือกลางได้ถ่านเนื้อมีนปัญหาในการหรือแอคลักษณะได้เนื้อมูลฐานจิปิเซโรเบียมนตรีดิฉกาเมคุ้มจิมวยปวยรวัตปนตายโรเบียมปวยรวัตหนึ่งปวยรวัตคือมีนการประสัยเตะต้องขณีลอนิยมโสชีวีอาซิเซไรพนมปิง แนวโน้มเปี่ยสลาดดมบงเรียจิตินีพนมเปิงปราบทาสมนมเรื่องคดีเนี่ยทอดรูปจนเจียดออสเตรเลียได้ดำนางอายการสำหรับเจ้าประกันปีบอดประมูลประดมปอดมีนจีอาร์นัวมอยออนไรดอลกากาปีจิตกมพงทัดขนงใดใจกรอมสืบสู่เนี่ยฉบับหนึ่งสังคมซิวิลยูทับบาสกรรมเพียบทอดในดวงเพลย์หนึ่งเหมือนแมนจีกันไลฮามควัดเหมือนกู้ไตรบานเจ้าประกันปีบอดนี่เลยลูกบานวันเดทมินสกเดริกาอมปีเรื่องนี้ เนี่ยทอดลูกจนเจ็ดออสเตรเลียชั่วแจมริคสันได้เตรียมบานดำนางอายการอมสลาดดมบงริชนีพนมปิ้งลูกเสียงศกเจ้าประกันปีบอดโปรโมพนมปอดมีนจีอาดนอมอยอันตรายดอลกากาปีจิตกาปีไงที่ปรำบุญมิถุนาคือกลายเป็นได้ลูกบานทอดสกรรมเพียบให้ขบวนในไงโฆษณาท่มไงที่ปีใครมิถุนา ក្នុងក្រុងភ្នំពេញរបស់បកប្រឆាំងដោយប្រើកាមេរ៉ាប្រភេទយន្តហោះដ្រូនកំពុងតែស្ថិតនៅក្នុងមន្ទីរឃុំឃាំងមូមួយឬពន្ធនាគារព្រៃសរប្រធានការិយាល័យមេធាវីក្រុមអ្នកច្បាប់អាមេរិកលោកសុកសំអឿនពន្យល់ថាបទចោតប្រមូលផ្ដុំព័ត៌មានជាអាត
នៅទីកន្លែងហាមឃាត់ដូចជាបន្ទាយទីហ៊ានឬកន្លែងសម្ងាត់ជាតិដែលច្បាប់បានហាមឃាត់ក្នុងលោកពៀសសញ្ញតាណាយើងហាមតាឡែងខ្លះទៅគាត់ត្រូវតែទៅមកទីខុសតាជាជនថតតាសំតតាឯកជនទីទេយើងទៅទៅពីនេះតាស្នងការរងនគរបាលរាជធានីភ្នំពេញលោកលូរ៉ាបូកាលពីថ្ងៃទី5មិថុនាបានប្រាប់វិទ្យុសំឡេងប្រជាធិបតេយ្យ VOD ថាពលីសបានឃាត់ខ្លួនលោកចែមរិកសាន់នៅសួនមាត់ទន្លេមុខព្រះបរមរាជវាំងដោយសារពលីសសង្ស័យថាលោកចែមបានចូលមករស់នៅខុសច្បាប់នៅកម្ពុជាមន្ត្រីផ្នែកច្បាប់នឹងជាអ្នកអង្កេតនៃគណៈកម្មាធិការខំហ្វ្រែលោកយើងសុធារាក៏ពន្យល់ប្រហាក់ប្រហែលនឹងលោកមេធាវីសុកសំអឿនដែរលោកយើងសុធារាថាប្រសិនបើលោកចែមរិកសាន់ជាអ្នកកសែតទៀតនោះគាត់គួរតែទទួលបានសិទ្ធិពិសេសដែលអាចថតរូបឬវីដេអូហើយមានសិទ្ធិយកស្នាដៃនោះទៅផ្សព្វផ្
ដែលវាក៏ណែនស្ទះចរាចរណ៍នៅទីក្រុងភ្នំពេញមានគេថតដ្រូនទៅមកកណោខ្ញុំគិតថាມັນជាបញ្ហាឯទេកុំឲ្យតែមានយើងទៅថតកន្លែងនៃគេហាមគាត់កន្លែងនៃគណៈបកនយោបាយធ្វើការជួបជុំឬក៏ទាំងហែកបួនឃោសនាហ្នឹងមិនមែនជាកន្លែងនៃគេហាមគាត់ទេតែកុំឲ្យការថតរបស់គាត់ទៅពំពេញកន្លែងតំបន់គេហាមគាត់អ្នកនាំពាក្យរបស់ស្ថាប័នអាយកាអមសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាមិនបានពន្យល់បន្ថែមថាយ៉ាងណាទេក្រៅពីបទ
ចំណែកអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរិនវិញប្រាប់ថាលោកមិនអាចពន្យល់អំពីនីតិវិធីឬប្រាប់ពីកន្លែងថតណាមួយដែលលោកចែមត្រូវបានចោទប្រកាន់ឡើយលោកគ្រាន់ឲ្យដឹងថាសំណុំរឿងកំពុងស្ថិតនៅក្នុងដំណាក់ការស៊ើបសួរ មេត្រា466នៃក្រមប្រំពំតាន់ចែងថាបទប្រមូលផ្ដុំព័ត៌មានជាអាចដែលអាចធ្វើឲ្យអន្តរាយការការពារជាតិជាអំពើទទួលឬប្រមូលផ្ដុំដើម្បីផ្ដល់ព័ត៌មានទៅឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅព័ត៌មានវិធីវត្ថុឯកសារទិន្នន័យព័ត៌មានវិជ្ជាឬសាលាកបាត់ដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិបទនេះត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារ 5 ឆ្នាំទៅ10 ឆ្នាំលោកមេធាវីសុកសំអឿនបញ្ជាក់ថាបើចង់ហាមឃាត់ឬមានចំណាត់ការចំពោះអ្នកបង្ហោះដ្រូននៅទីសាធារណៈទូទៅតាល់តែមានច្បាប់ស្ដីពីការបង្ហោះដ្រូនលោកថាការបង្ហោះដ្រូនមិនខុសគ្នាពីការបង្ហោះអេលីកូនោះទេប្រសិនបើអេលីកូបំពាក់កាមេរ៉ាក៏អាចថតបានដូចដ្រូនដែរការពីថ្ងៃទី2មិថុនាមុនមានការបង្ហោះដ្រូនរបស់លោកចែមនៅក្នុងការឃោសនាហែបៈរបស់បកប្រឆាំងនោះ គណៈបកកណ្ដាលអំណាចវិញនៅក្នុងពិធីជួបជុំនិងហែក្បួនខោសនាធំដែលដឹកនាំដោយលោកហ៊ុនសែនគណៈបកនេះបានប្រើឧទ្ធម្ភាគចៈហោះពីលើក្បួនដង្ហែធំនៅក្នុងក្រុងភ្នំពេញខ្ញុំបានវ៉ាន់ដេតអាស៊ីសេរីភ្នំពេញសកម្មជនគណៈបកសង្គ្រោះជាតិចោទមេឃុំរាំងទិលខេត្តពោធិ៍សាត់ថាបានលួចឧបករណ៍នេសាទនិងមិនអើពើចំពោះសកម្មភាពបទល្មើសនេសាទប្រព្រឹត្តដោយបកពួកខ្លួនដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជា មេឃុំរាំងទិលទទួលស្គាល់ថានៅក្នុងឃុំពិតជាមានបទល្មើសខ្លះក៏ប៉ុន្តែបានបង្ក្រាបបទល្មើសនេសាទគ្រប់ប្រភេទដោយមិនរើសមុខឬប្រកាន់និន្នាការនយោបាយនោះទេបាទលោកជិនជាថារាយការណ៍ព័ត៌មាននេះបញ្ហាបទល្មើសនេសាទតាមបឹងទន្លេសាបនៅតែបន្តកើតមានខណៈដែលអ្នកភូមិមិនដែលតឹងនិងអ្នករស់នៅអមសងខាងមាត់ទន្លេពឹងផ្អែកស្ទើរទាំងស្រុងលើមុខរបរនេសាទ សកម្មជនគណៈបកប្រឆាំងរិះគន់ថាមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានបានគៀបសង្កត់អ្នកនយោបាយប្រឆាំងតាមរយៈការកាប់បំផ្លាញឧបករណ៍នេសាទដកហូតផ្ទាំងសូឡាហើយខំជួយបាត់បាំងទង្វើល្មើសច្បាប់របស់អ្នកគ្រប់គ្រងគណៈបកខ្លួនបេក្ខនារីលេខរៀងទី1ពីខាងគណៈបកសង្គ្រោះជាតិឈរឈ្មោះនៅឃុំរាំងទិលគឺលោកស្រីប៉ាន់ឆៃលេងឲ្យដឹងនៅថ្ងៃទី10ខែមិថុនាថាបទល្មើសដាក់ច្បងឬរបាំងស្បៃមុងក្រឡាល្អិតប្រវែ
្រោះជាតិពេកទៅពួកគាត់ឈប់ដាក់ច្បរទាំងស្រុង។ខែនេះ
ដែលដៅវាដឹកសាបហើយប៉ុន្តែបើសិនជាវាធ្វើវាធ្វើទូទៅអានឹងយើងអត់ខឹងទេតែវាធ្វើទៅបកគលណាដែលអ្នកឈួរបាយកជនសង្គ្រោះជាតិទៅលើកលេសាបខំរាំងតើយើងនេះគឺបាត់ល្មើសខំយើងទេប៉ុន្តែគ្រាន់ថាមន្ត្រីមួយចំនួនទៅខុកខិតជាមួយបាត់ល្មើសនេះសាបហ្នឹងក៏ទីលីទីកាក់អីចឹងទៅពីណាមកអញ្ចឹងពីដឹងយើងទៅក៏ចាប់ដើមនឹងគ្នាលាកលីតទៅមកលាកមកវាក្រៅដឹង លោកស្រីបញ្ជាក់ថាចាប់តាំងពីមុនថ្ងៃយុទ្ធនាការឃោសនារកសម្លេងឆ្នោតក្នុងសង្កាត់អាណត្តិ4ក្រុមគាត់ដែលជាអ្នកគ្រប់គ្រងគណៈបកប្រឆាំងរងការគម្រាមកំហែងនិងការបំផ្លាញឧបករណ៍នេសាទចោលឆ្លើយតបបញ្ហានេះបាយកភិមមេឃុំរាំងតិលមកពីគណៈបកប្រជាជនកម្ពុជាដែលមានសម្លេងគ្រប់គ្រងលើសលប់នៅក្នុងឃុំគឺលោកកឹមសំអែលទទួលស្គាល់ថាបទល្មើសដាក់លូស្បែកមុងពិតជាមាននៅតាមកម្ពូតព្រៃក្នុងទឹកនៃឃុំរបស់លោក
ខ្ញុំចង់និយាយប្រាប់ថានៅប៉ាសង្គ្រោះជាតិអត់ស្គាល់មកស្អីណាទេឃុំរាំងសិលណាហើយគេកំពុងតែបំផាញឲ្យដែរបាត់ល្មើសទូលផលតាមភូមិតាមក្នុងឃុំរាំងសិលនឹងជាបុរដ្ឋរបស់ស្នងគាំទ្រគណៈបកប្រជាជនពុំមានលក់អង្គការនេសាទខុសច្បាប់ទេការពិតប៉ុនខ្ញុំក៏លក់អង្គការនេសាទមកនិយាយមកឯនឹងមានណាមន្ត្រីសម្របសម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអេងឈុនហានថ្លែងថាបើមេឃុំជាអ្នកលក់ឧបករណ៍នេសាទខុសច្បាប់ នឹងមិនបានចាត់វិធានការទប់ស្កាត់បទល្មើសនេសាទដោយការចោទប្រកាន់របស់សកម្មជនគណបកប្រឆាំងម៉ែននោះនឹងធ្វើឲ្យធនធានមច្ឆាជាតិហិនហោចហើយលោកយល់ថាបើមេឃុំប្រកាន់បកពួកម៉ែនគឺបង្ហាញថាការបង្ក្រាបបទល្មើសនេសាទពុំមានប្រសិទ្ធភាពឡើយ ពិបាកណាស់ក្នុងការអនុវត្តច្បាប់ទី1ដែលថាតើគាត់នឹងជាអ្នកមានផ្ដាល់មជ្ឈបាយផ្សេងៗបើសិនជាមានសមត្ថកិច្ចដែលត្រូវចុះទៅបង្ក្រាបគាត់ជាអ្នកឲ្យព័ត៌មានមុនអញ្ចឹងវាជាហេតុដែលធ្វើឲ្យយើងរងមុខអ្នកដែលប្រព្រឹត្តបទល្មើសហ្នឹងមិនឃើញទេដោយសារអញ្ចឹងមានត្រាម 102នៃច្បាប់ជលផលចែងថាសកម្មភាពទាំងឡាយណាដែលប្រព្រឹត្តដោយមន្ត្រីអាជ្ញាធរដែនដីនគរបាលកងយុទ្ធពលខេមរៈភូមិមិនដើម្បីធ្វើ
ដែលត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅដល់3ឆ្នាំនិងពិន័យជាប្រាក់ពី5លានរៀលដល់50លានរៀលខ្ញុំបាទចិនជេថាអាស៊ីសេរីភ្នំពេញ លោកនាយនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក សូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗពីកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ លោកនាយកជំទាវមិត្តរៃនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងនឹងមានសេចក្តីរាយការណ៍មួយចំនួនស្ដីអំពីក្រសួងពាណិជ្ជកម្មឲ្យមន្ត្រីជំនាញទប់ស្កាត់ផលិតផលគ្រឿងផ្សំប្រភេទប្រេងខ្យងឬអយស្ទើសដែលមានផ្ទុកសារធាតុគីមីអតីតយុធិនពីការជីកកងទ័ពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាត់បង់ប្រាក់ជិត30ឆ្នាំស្វែងរកកិច្ចអន្តរាគម គណៈបកប្រជាធិបតេយ្យមូលដ្ឋានស្នើគណៈបកនយោបាយដែលជាប់ឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អនុញ្ញាតឲ្យពលរដ្ឋបោះឆ្នោតជ្រើសរើសមេភូមិសេចក្តីរាយការណ៍ពិស្ដារ បាទលោកនាយកជាទីមេត្រីអគ្គនាយកដ្ឋានត្រួតពិនិត្យនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មបានប្រកាសដល់មន្ត្រីក្រមអវ៉ាតនៅតាមរាជធានីខេត្តនីមួយៗឲ្យមានវិធានការទប់ស្កាត់ជាបន្ទាន់នៅការនាំចូលនិងលក់ដូរទំនិញហាមឃាត់ក្នុងនោះរួមទាំងការចុះអង្កេតនៅលើទីផ្សារចំពោះផលិតផលម្ហូបអាហារគ្រឿងផ្សំរស់ឬប្រេងខ្យងប្រភេទអយស្ទ័រ ដែលនាយកដ្ឋានបច្ចេកទេសត្រួតពិនិត្យចំណីអាហាររកឃើញថាមានផ្ទុកសារធាតុគីមីដែលហាមប្រើក្នុងផលិតផលម្ហូបអាហារដើម្បីទុកប្រើប្រាស់បានរយៈពេលវែងលោកដែលនាយកធានមានសេចក្តីរាយការណ៍អំពីព័ត៌មាននេះអគ្គនាយកដ្ឋានកម្មគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មបានជួលដំណឹងទៅប្រធានសាខាកម្មគ្រប់គ្រងប្រចាំរាជធានីខេត្តទាំង23ទូទាំងប្រទេស ពីការរកឃើញវត្តមានសារធាតុគីមីហាមឃាត់មួយប្រភេទនៅក្នុងគំរូផលិតផលគ្រឿងផ្សំរស់ប្រេងខ្យងអយស្ទ័រសសអគ្គនាយកដ្ឋានកម្មគ្រប់គ្រងលោកបាក់ពេជ្ររិទ្ធបញ្ជាក់ក្នុងលិខិតនោះថា
สารเทศกีมีนุ่มเมียนชั่วประใจกระเตะทาโปรปิลปาราที่โตรซีเบนโซอาต คือជាសារធាតុគីមីបន្ថែមសម្រាប់ដាក់ក្នុងផលិតផលម្ហូបអាហារដែលមានមុខងារជួយថែរក្សាផលិតផលម្ហូបអាហារនានាឲ្យមានអាយុកាលវែងដែលគេហាមប្រើនៅក្នុងផលិតផលម្ហូបអាហារករណីនេះអគ្គនាយកដ្ឋានកម្មគ្រប់គ្រងបានអំពាវនាវដល់គ្រប់សាខាក្រមអាវ៉ាទាំងអស់ត្រូវចុះអនុវត្តវិធានការរាំងខ្ទប់មិនឲ្យនាំចូលផលិតផលគ្រឿងផ្សំប្រេងចង់ដែលមានសារធាតុគីមីហាមឃាត់នេះជាបន្ទាន់ លើពីនេះក៏ត្រូវផ្ដល់ព័ត៌មានដល់ក្រុមហ៊ុនដែលនាំចូលផលិតផលទាំងនោះលើពីនេះត្រូវចោះត្រួតពិនិត្យអាជីវករលក់ដុំនៅលក់រាយនៅតាមទីផ្សារនានាដោយហាមមិនឲ្យនាំចូលមិនឲ្យធ្វើចរាចរណ៍នៅលើទីផ្សារនិងត្រូវចោះត្រួតពិនិត្យនៅតាមទីផ្សារធំតូចឬផ្សារទំនើបទាំងអស់ដើម្បីសម្របសម្រួលនឹងមានវិធានការតាមនីតិវិធីប្រសិនបើមានការដាក់តាំងលក់ផលិតផលប្រេងខ្យងឲ្យស្ទើរដែលមានផ្ទុកសារធាតុគីមីនេះ ឆ្លៃតបបញ្ហានេះអនុប្រធានសាខាកម្មគ្រប់គ្រងខេត្តព្រះសីហនុលោកជាពេជ្រផ្ដាល់សុភាថានឹងដឹកនាំមន្ត្រីជំនាញចុះត្រួតពិនិត្យទុកស្កាត់ទៅលើការនាំចូលទំនិញផលិតផលគ្រឿងផ្សំប្រភេទប្រេងខ្យងឲ្យសើដែលផ្ទុកសារធាតុគីមីនេះដោយយកចិត្តទុកដាក់សារធាតុគីមីដែលប្រើនៅលើម្ហូបអាហារនឹងគឺអុំអនុញ្ញាតឲ្យប្រើនៅលើម្ហូបអាហារនឹងទេឧទាហរណ៍ដូចជាបូរ៉ាដូចជាហ្វូម៉ាលីនដែលប្រើនៅលើគ្រឿងសមុទ្រស្រ
ជាយើងប្រើលើកចំណុះវាអាចប៉ះពាល់ធ្ងន់ធ្ងរអាចដល់គ្រោះថ្នាក់ដល់ស្លាប់មានដែរបាទលោកថាការត្រួតពិនិត្យនេះនឹងត្រូវចុះអនុវត្តទាំងនៅតាមច្រកកំពង់ផែនាំចូលទំនិញតាមទីផ្សារតូចធំនិងទីផ្សារទំនើបជាដើមនៅមូលដ្ឋាននេះនាសប្តាហ៍ខាងមុខ លោកជាបច្ឆនាដល់ប្រជាពលរដ្ឋពិសេសអាជីវករលក់ដូរទំនិញឬចំណីអាហារនៅតាមទីផ្សារនានាទូទាំងខេត្តទេសចរមួយនេះឲ្យចូលរួមសហការនឹងផ្ដល់ព័ត៌មានមកកាន់សាខាកម្មគ្រប់គ្រងខេត្តព្រះសីហនុបើពួកគេសង្ស័យទីតាំងណាមួយមានដាក់តាំងលក់ផលិតផលគ្រឿងផ្សំប្រេងខ្យល់ឲ្យស្ទើរដែលត្រូវហាមឃាត់នេះដើម្បីឲ្យមន្ត្រីជំនាញចុះមានវិធានការទប់ស្កាត់ឲ្យបានទាន់ពេល អញ្ចឹងបងប្អូនមានបញ្ហាអីសូមពាក់ព័ន្ធវិញក៏ដោយមហោមហាវិជ្ជាស្រាប់ក៏ដោយឬក៏ពាក់ព័ន្ធនឹងចំណីអាហារកន្លែងណាមិនប្រកបដីសូមបងប្អូនចាត់តួមហត់ឡើងញីមកខ្ញុំបាទថាបានជំនាញអគ្គនាយកដ្ឋានកម្មគ្រប់គ្រងនិងចុះធ្វើការជូនបងប្អូនសូមបងប្អូនកុំបង្ហោះ Facebook ដែលពីបញ្ហានេះអគ្គនាយកដ្ឋានកម្មគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មបានស្នើឲ្យប្រជាពលរដ្ឋអាជីវករនិងក្រុមហ៊ុននាំចូលផលិតផលគ្រឿងផ្សំប្រេងខ្យល់ឲ្យស្ទើរដែលត្រូវហាមឃាត់ពេលនេះត្រូវចូលរួមសហការជាមួយមន្ត្រីជំនាញត្រួតពិនិត្យចំណីអាហារនៅតាមរាជធានីខេត្តនីមួយៗឲ្យបានទាំងអស់គ្នាជាងនេះទៀតក៏ត្រូវស្នើជួយផ្ដល់ព័ត៌មានមកកាន់សាខាកម្មគ្រប់គ្រងទាំង 25រាជធានីខេត្តឲ្យបានទាន់ពេលបើសង្ស័យទីតាំងណាមួយមានដាក់តាំងលក់ផលិតផលគ្រឿងផ្សំប្រភេទប្រេងខ្យល់ឲ្យស្ទើរនៅលើទីផ្សារណាមួយនោះ អគ្គនាយកដ្ឋានកម្មគ្រប់គ្រងបានប្រកាសលេខទូរស័ព្ទមន្ត្រីសាខាកម្មគ្រប់គ្រងទាំង25រាជធានីខេត្តសម្រាប់ឲ្យប្រជាពលរដ្ឋឬអ្នកជាប់ពាក់ព័ន្ធជួយផ្ដល់ព័ត៌មានមកកាន់ស្ថាប័នជំនាញត្រួតពិនិត្យចំណីអាហារដោយក្នុងនោះសាខាកម្មគ្រប់គ្រងរាជធានីភ្នំពេញមានលេខ 012-2350-105 សាខាកម្មគ្រប់គ្រងខេត្តកណ្ដាលមានលេខ 017-778-784 និង 016-695-577 សាខាកម្មគ្រប់គ្រងខេត្តកោះកុងមានលេខ 012-896-336 និង 012-848-825 និង សាខាកម្មគ្រប់គ្រងខេត្តកំពតនិងខេត្តកែបមានលេខ 077-763-966 និង 077-525-253 ដើម្បីឲ្យមន្ត្រីជំនាញចុះត្រួតពិនិត្យដល់ទីតាំងជាក់ស្ដែងឲ្យបានទាន់ពេលវេលា ខ្ញុំដាននយុធជាអាស៊ីសេរីខេត្តព្រះសីហនុ អតីតយុធិនពីការប្រាប់ថាលោកបានបាត់បង់ប្រាក់ខែនិងឈ្មោះពីក្រសួងការពារជាតិ 30 ឆ្នាំក្រោយធ្លាក់ខ្លួនពីការភ្នែកទាំងគូក្នុងចម្បាំងការពារជាតិ
ជនពិការរូបនេះស្នើសុំស្វែងរកអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីខ្លួនអាចបើកប្រាក់ខែដើម្បីចិញ្ចឹមជីវិតនិងរោគទីលំនៅដើម្បីបន្តជីវិតរបស់ខ្លួនលើផ្លូវអន្តការដ៏វែងឆ្ងាយទៅមុខទៀត បាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកប្រាជ្ញដោយតទៅបាទទោះជាអតីតយុទ្ធិនទាំងអ្នកពិការទាំងអ្នកមិនពិការមួយចំនួនដែលបានរួចផុតពីសង្គ្រាមទទួលបានប្រាក់ខែនិងការឧបត្ថម្ភផ្នែកសង្គមកិច្ចពីរដ្ឋាភិបាលក្តីប៉ុន្តែអតីតយុទ្ធិនពិការផ្នែកទាំងគូម្នាក់ព្រោះការពីរដ្ឋាភិបាលរបស់លោកហ៊ុនសែនត្អូញត្អែរថាលោកបានបាត់ឈ្មោះពីក្រសួងការពារជាតិនិងមិនបានទទួលប្រាក់ខែរបស់ខ្លួនចាប់តាំ
ដែលបានធ្វើការជាប្រចាំក្នុងដំណាក់កាលស៊ើបសួរឲ្យហាងសម្រួលសរសៃមួយកន្លែងនៃរាជធានីភ្នំពេញបរិសសម្បល់ខ្មៅស្រអែមសរុយយ៉ាងគីដីរូបនេះមានឈ្មោះថាកឹមយ៉ាងលោកទទួលបានប្រាក់កម្រៃ២របរនេះ២$ទៅ$150ដុល្លារក្នុងមួយខែដើម្បីផ្គត់ផ្គង់ការចំណាយក្នុងការចិញ្ចឹមប្រពន្ធនិងកូន លោកកឹមយ៉ាងមានអាយុ41ឆ្នាំបានចាប់របរនេះចាប់តាំងពីឆ្នាំ1986មកម្លេះគឺបន្ទាប់ពីបាត់បង់ការងារនិងឈ្មោះពីក្រសួងការពារជាតិអតីតយុទ្ធិនពីការរូបនេះរំលឹកប្រវត្តិថាលោកបានចូលបម្រើទ័ពនៃរដ្ឋាភិបាលរបស់លោកហ៊ុនសែនកាលពីឆ្នាំ1986ផ្នែកវិទ្យុតេតងថ្មៃជើងនៅខេត្តបន្ទាយមានជ័យលោកថានៅសម័យនោះលោកគ្មានអត្តលេខនិងបានទាហានទេ ព្រោះនៅពេលនោះគឺចូលធ្វើទាហានភ្លាមក៏ចេញច្បាំងតែម្ដងដូច្នាំ1989ខែមេសាក្រុមលោកចេញច្បាំងនៅសមរភូមិស្វាយជែកខេត្តបន្ទាយមានជ័យក្នុងសមរភូមិនេះហើយជាពេលដែលលោកត្រូវពិការភ្នែកទាំងសងខាងឡើងវាយយ៉ាងទៅខ្ញុំមានបីនាក់អ្នកកម្មជួយតេតងណាដល់ពេលបាញ់ប្រើគឺខ្ញុំតេអូគឺនៅខ្ញុំនៅមុខគេហើយដល់យើងពួកបារាឃើញខ្ញុំក៏បាញ់ដំងរត់តែខ្ញុំបាញ់នៅពេញមុខនេះក៏បាញ់នៅទាំងអស់ក៏នំម៉ាំង
ដែលបានបន្តិចមានជ័យនិងចុងក្រោយត្រូវបញ្ជូនសង្គ្រោះតាមជើងយន្តហោះមកសង្គ្រោះបន្តនៅមន្ទីរពេទ្យព្រះកិត្តុមាលីឬហៅថាពេទ្យទាហានក្រុងភ្នំពេញប៉ុន្តែជាអកុសល ភ្នែកទាំងពីររបស់លោកមិនអាចមើលឃើញអ្វីទាំងអស់ចាប់តាំងពីពេលនោះមកពេទ្យបាត់ដំបងបានមួយយប់ក៏ឡើងជាបញ្ជូនឡើងលើយន្តហោះមកដេកពេទ្យមួយចិត្តបួនហៅពេទ្យធំសពថ្ងៃមកនឹងក្នុងក្តីភ្នែកងងឹតអត់ឃើញអីសោះហើយមកតែម្នាក់ឯងទៀតអត់មានបងប្អូនទេមានអារម្មណ៍គឺថប់ក្នុងចិត្តគ្រប់មើលឃើញដោយចិត្តអន្ទះសាចង់ឃើញភាពស្រស់ស្អាតនៃដែនដីសុវណ្ណភូមិ លោកកំយ៉ានសម្រេចទៅព្យាបាលនៅឯខាងជាទឹកដីប្រទេសថៃចុះប្រំដែនកម្ពុជាក្នុងអំឡុងឆ្នាំ1៩៩០ប៉ុន្តែភ្នែករបស់លោកនៅតែមិនអាចមើលឃើញឡើងវិញដដែលលោកថាពេលលោកវិលជុលកម្ពុជាវិញក្រុមទាហានដែលប្រឆាំងរដ្ឋាភិបាលមិនអនុញ្ញាតឲ្យលោកជុលស្រុកទេដែលជំរុញឲ្យលោកសម្រេចចិត្តទៅរស់នៅក្នុងជំរំសាយធូអស់រយៈពេល៣ឆ្នាំទើបអាចវិលជុលស្រុកវិញបានអតីតយុទ្ធិនពីការរូបនេះនិយាយដោយសម្លេងមួយមួយថា នៅឆ្នាំ1៩៩៣លោកបានសួរព័ត៌មានពីកន្លែងបាក់ប្រាក់ខែនៃយោធាខេត្តបន្ទាយមានជ័យអ្នកកាន់ឯកសារប្រាប់ថាឯកសាររបស់លោកបានបាត់បានតម្រូវឲ្យលោកត្រូវធ្វើឯកសារជាថ្មីប៉ុន្តែលោកថាបើទោះជាលោកបានបំពេញឯកសារតាមតម្រូវការក្តីក៏លោកនៅតែមិនអាចបាក់ប្រាក់ខែរបស់ខ្លួនបានដដែលលោកថាលោកតែងតែព្យាយាមទៅសាកសួរនៅកន្លែងបាក់ប្រាក់ខែយ៉ាងហោចណាស់មួយឆ្នាំម្ដងដោយសាររងចាំជាច្រើនឆ្នាំមិនទទួលបានប្រាក់ខែ រហូតដល់ឆ្នាំ1៩៩៦លោកក៏សម្រេចចិត្តចាកចេញពីខេត្តបន្ទាយមានជ័យទៅរស់នៅក្នុងខេត្តបាត់ដំបងហើយក៏មិនបានទៅសួរនាំពីរឿងប្រាក់ខែទៀតដែរតាំងពីធ្វើមកពីឆ្នាំមកឆ្នាំពីឆ្នាំនេះទៅសួរគេថាអត់ទាន់ធ្លាក់មកទេប្រាក់វាវត្តយើងហ្នឹងណាហើយរយៈពេល៣ឆ្នាំមកខ្ញុំក៏ឈប់សួរឈប់អីទៅតាំងពីនោះមកខ្ញុំក៏ពុំដែលបានបើកប្រាក់ខែដែរទោះពីការផ្នែកទាំងគូក្តីប៉ុន្តែយូរៗម្ដង លោកកឹមយ៉ាងប្រាប់ថាលោកបានស្ដាប់ព័ត៌មានឬគេផ្សាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែផ្ដល់ទៀះផ្ដល់ដីដល់ជនពិការដែលជាអតីតយុទ្ធជនដែលធ្វើឲ្យលោកមានទឹកចិត្តស្វាស្វែងដាក់លិខិតទៅខុទ្ទកាល័យរបស់លោកហ៊ុនសែនឬប្រសុំអន្តរាគមន៍នៅក្រសួងពាក់ព័ន្ធនានាតែលោកមិនដែលបានទទួលចម្លើយទេតែទងរឿងនេះអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិឲ្យដឹងថាក្រសួងអាចពិនិត្យឬសាររើលុះត្រាណាលោកកឹ
ទទួលបានការអនុញ្ញាតពីអង្គការសហប្រជាជាតិនិងអង្គការសិទ្ធិមនុស្សដើម្បីតាមដានទាក់ទងទៅអង្គភាពយោធាខេត្តបន្ទាយមានជ័យចំពោះករណីលោកកឹមយ៉ាន ចំណែកអភិបាលរងខេត្តបន្ទាយមានជ័យលោកអ៊ុំរាត្រីដែលធ្វើការងារតេតតងអតីតយុទ្ធជនប្រាប់ថាលោកមិនដឹងករណីនេះទេប៉ុន្តែលោកទៀមទាអតីតយុទ្ធជនពីការកឹមយ៉ាន់តេតតងទៅអង្គភាពដែលធ្លាប់ធ្វើការពីមុនមកទោះលោកកឹមយ៉ាន់គ្មានបានទីហ៊ានឬអត្តលេខក្តីតែលោកនឹងចងចាំយ៉ាងរត់មាត់
នៅឈ្មោះបន្ទាយនិងឈ្មោះមេបញ្ជាការរបស់លោកលោកចាំបានថាកាលពីអំឡុងលោកបំរើការងារជាយោធាមេបញ្ជាការខេត្តបន្ទាយមានជ័យឈ្មោះកុយដោកហើយមេបញ្ជាការរងយោធានៃខេត្តនេះគឺលោកឈឿនសរិទ្ធលោកថាបន្ទាយរបស់លោកនៅភូមិទឹកថ្លាឃុំទឹកថ្លាស្រុកសេរីសុផុនតែតងរឿងនេះអតីតមេបញ្ជាការយោធាខេត្តបន្ទាយមានជ័យលោកកុយដោកឲ្យអាស៊ីសេរីដឹងថាលោកនៅចាំយ៉ាងច្បាស់ថាជនពិការឈ្មោះកឹមយ៉ានជាអតីតកូនតបរបស់លោកមែនល
ខ្ញុំស្គាល់ហើយណាស់ឈ្មោះយ៉ាងនឹងខ្ញុំស្គាល់បាទពីការហើយ ពីការឲ្យអាជីពគ្នារងហ្នឹងខាងធ្វើសរសៃកាន់ប្តីទាំងប្រពន្ធហ្នឹងណាហើយប្រពន្ធក៏ពីការគ្នាពីការដែរអញ្ចឹងណាខ្ញុំក៏មិនដឹងថាជួយមិនដែរទេក្មួយហើយខ្ញុំរងហើយហ្នឹងវាចូលប៉ែកហើយហ្នឹងណានៅតែផ្ទះដើរវាលេងចង់រູ້ទៅហើយតែតងករណីលោកកម្យ៉ាងគ្មានអត្តលិខឬបានទីហ៊ានអតីតមេបញ្ជាការយោធាខេត្តបន្ទាយមានជ័យលោកកុយដោកនិយាយថាដោយសារសម័យនោះជាចំនួនដ៏មានសង្គ្រាមនៅឡើយ ដូច្នេះពេលខ្លះជ្រើសរើសតបបានភ្លាមត្រូវបញ្ជូនតបទៅសមរភូមិភ្លាមដែលជាហេតុធ្វើឲ្យកងទ័ពខ្លះមិនមានអត្តលេខឬបានទីហ៊ានចំណែកប្រធានអង្គការជនពិការលោកងឿនសាវរ័ត្រឯងដឹងថាក្នុងចំណោមជនពិការដែលមានជនពិការជាអតីតយុទ្ធជនតែងជួបប្រទះបញ្ហាគ្មានបានទីហ៊ានឬបាត់អត្តលេខលោកយល់ថាក្រសួងការពារជាតិនិងក្រសួងសង្គមកិច្ចគួរមានការយោគយល់ដល់ជនពិការជាពិសេសជនពិការផ្នែកចំពោះការខ្វះខាតឯកសារបញ្ជាក់អត្តសញ្ញាណ សប្តាហ៍ថ្ងៃលោកកម្យ៉ានបានរៀបការជាមួយស្ត្រីពិការផ្នែកទាំងគូដូចគ្នាដែលជាអ្នកធ្វើការផ្នែកសម្រួលសរសៃដូចគ្នាជាចំណងដៃនៃអាពាហ៍ពិពាហ៍អ្នកទាំងពីរបានផ្តល់កំណត់ឲ្យកូនប្រុសម្នាក់អាចមើលឃើញភពផែនដីដែលសប្តាហ៍ថ្ងៃគេកំពុងរៀនថ្នាក់ទី10នៃវិទ្យាល័យមួយក្នុងក្រុងភ្នំពេញខ្ញុំប្រាជ្ញាវ៉ាស៊ីសេរីភ្នំពេញ លោកនៅនឹងជាទីមេត្រីអេឡូនីអាស៊ីសេរីបានពង្រីកការផ្សាយដោយមានបន្ថែមកម្មវិធីទូរទស្សន៍តាមបណ្ដាញសង្គម Facebook និង YouTube ផងដែរកម្មវិធីទូរទស្សន៍អាស៊ីសេរីនេះផ្សាយផ្ទាល់ពីរដ្ឋធានីវ៉ាស៊ីនតោនពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីម៉ោង 8:35នាទីដល់ម៉ោង 9:05នាទីយប់ម៉ោងនៅប្រទេសកម្ពុជាលោកនៅនឹងអាចទស្សនាការផ្សាយទូរទស្សន៍ផ្ទាល់នេះដោយចូលទៅកាន់ទំព័រ Facebook របស់អាស៊ីសេរី ដែលមានអាសយដ្ឋាន www.facebook.com/rsacambodia និង YouTube www.youtube.com/rsakmaevideo បាទលោកនាយកទីមេត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានអំពាវនាវឲ្យគណៈបកនយោបាយដែលទទួលបានជ័យជំនះក្នុងដំណែងមេឃុំចៅសង្កាត់ណែនាំទៅសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនឲ្យធ្វើជាអ្នកសម្របសម្រួលក្នុងការបោះឆ្នោតជ្រើសរើសមេភូមិដោយខ្លួនឯងការអំពាវនាវនេះគឺដោយសារបកគឺបង្កើតថ្មីមួយនេះមើលឃើញថាមេភូមិភាគច្រើនមិនបានបំពេញតួនាទីបម្រើពលរដ្ឋឡើយក្នុងពេលកន្លងមក បាទលោកជាងសុជាមេតាមានសេចក្តីរាយការណ៍ព័ត៌មាននេះបើទោះជាដឹងថាប្រទេសកម្ពុជាមិនមានច្បាប់បោះឆ្នោតជ្រើសរើសមេភូមិក្តីគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅតែយល់ថាគណៈបកនយោបាយដែលឈ្នះឆ្នោតមុខតំណែងក្រុមប្រឹក្សាឃុំសង្កាត់នៅតែអាចបង្កើតឲ្យមានការបោះឆ្នោតជ្រើសរើសមេភូមិដោយផ្ទាល់ពីពលរដ្ឋតាមរយៈការសម្របសម្រួលរបស់ក្រុមប្រឹក្សាឃុំសង្កាត់ គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលទើបត្រូវបានបង្កើតឡើងនឹងចូលរួមប្រគល់ប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅអាណត្តិទី4នេះមើលឃើញថារយៈពេល3អាណត្តិមកហើយដែលមេភូមិត្រូវបានជ្រើសរើសដោយក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីឲ្យជួយការងាររបស់ក្រុមប្រឹក្សាឃុំសង្កាត់ប៉ុន្តែដោយសារកន្លងមកមេភូមិភាគច្រើនត្រូវបានគេមើលឃើញថាមិនបានបំពេញតួនាទីដើម្បីបម្រើផលប្រយោជន៍ពលរដ្ឋនៅមូលដ្
ពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនទៅវិញគណៈប្រជាធិបតេយ្យមូលដ្ឋានយល់ថាចំណុចអវិជ្ជមានរបស់មេភូមិទាំងអស់នេះបានបណ្ដាលឲ្យកើតមានឡើងនូវបញ្ហាសង្គមមួយចំនួនដូចជាពលរដ្ឋមានការភ័យខ្លាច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 ពលរដ្ឋមានការភ័យខ
ពលរដ្ឋឆ្លួរគ្នាដោយសារនិន្នាការនយោបាយមិនមានការចូលរួមរបស់ពលរដ្ឋក្នុងការអភិវឌ្ឍមូលដ្ឋានឬធ្វើឲ្យការអភិវឌ្ឍនៅមូលដ្ឋានមានការយឺតយ៉ាវជាដើមគោលនយោបាយមួយក្នុងចំណោមគោលនយោបាយផ្សេងទៀតសម្រាប់ការអភិវឌ្ឍមូលដ្ឋានរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានលើកឡើងថាអ្នកភូមិជាអ្នកជ្រើសរើសមេភូមិដោយផ្ទាល់តាមរយៈការបោះឆ្នោត អគ្គលេខាធិការគណៈបព្វជិទ្ធិបតីមូលដ្ឋានលោកសាមអ៊ីមមានប្រសាសន៍ថាបើទោះបីជាគណៈបព្វជិទ្ធិបតីមូលដ្ឋានមិនទទួលបានជ័យជំនះតំណែងជាមេឃុំឬចែកសង្កាត់ក្នុងការបោះឆ្នោតជ្រើសរើសក្រុមរក្សាឃុំសង្កាត់គណៈបកលោកនៅតែតស៊ូមតិឲ្យអ្នកភូមិបោះឆ្នោតជ្រើសរើសមេភូមិដោយខ្លួនឯងផ្ទាល់លោកសាមអ៊ីមយល់ថាការបង្កើតឲ្យមានការបោះឆ្នោតដូចនេះវាមិនបង្កឲ្យមានភាពស្មុគស្មាញនោះទេចូលរួមនេះយើងបានធ្
ប្រតិកម្មនៃអង្គការគឺយើងបោះឆ្នោតជ្រើសរើសប្រធានគណៈកម្មការក្រុមសន្សំប្រធានគណៈកម្មការដាក់គុំអភិវឌ្ឍកសិកម្មនេះគឺជារឿងងាយស្រួលធ្វើចឹងយើងមិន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 ជារឿងងាយស្មុគស្មាញធំបងមិនចាំបាច់ជាការងារផ្ដល់កោចបយអ្នកចាត់ចែងទីទីក្នុងឧស្សាហកម្មក៏ចាត់ចែងរឿងបានដែរប្រតិកម្មជាមានឃុំសង្កាត់សរុបចំនួន 1,600,000 ភូមិក៏ឡងទៅមេភូមិត្រូវបានជ្រើសរើសដោយក្រុមប្រឹក្សាឃុំសង្កាត់រួចទទួលស្គាល់ដោយក្រសួងមហាផ្ទៃទោះជាយ៉ាងណាខុសពីមេឃុំចៅសង្កាត់អភិបាលស្រុកខណ្ឌខេត្តរាជធានីសមាជិករដ្ឋសភានិងប្រសិទ្ធិដែលមានកំណត់អាណត្តិមេភូមិមិនមានអាណត្តិឡើយគឺអាចបំពេញការងាររហូតដល់បាត់បង់សមត្ថភាពការងារឆ្លើយតបចំពោះការអំពាវនាវរបស់គណៈបព្វប្រជាធិបតេយ្យមូលដ្ឋានអ្នកនាំពាក្យគណៈបព្វប្រជាជនកម្ពុជាលោកសុកអេសានមានប្
ចំណែកឯកណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណថ្លែងថាបបប្រឆាំងកំពុងរវល់ធ្វើកិច្ចការបណ្ដុះបណ្ដាលមេឃុំចៃសង្កាត់និងក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតហើយមិនទាន់បានគិតគូរដល់រឿងបោះឆ្នោតជ្រើសរើសមេភូមិនោះឡើយទោះជាយ៉ាងណាលោកថាបើមេភូមិណាមិនធ្វើការបម្រើប្រជាពលរដ្ឋនោះទេ វាត្រូវតែមានការផ្លាស់ប្ដូរបើមិនមានភូមិណាដែលមិនធ្វើការបម្រើរាជអានឹងយើងត្រូវតែផ្លាស់ប្ដូរណាមេភូមិដែលធ្វើការបម្រើប៉មេភូមិដែលវាឆ្លុះយងគិតគូរតការងារប៉ហើយអត់ទៅមេភូមិទៅអត់គ្រប់ទៅតាមអីណែការស្នើសុំឲ្យជួយមេភូមិអីនោះបើមិនមេភូមិអញ្ចឹងអានឹងយើងត្រូវតែផ្លាស់ប្ដូរហើយបាទអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រថ្លែងថាក្រុមប្រឹក្សាឃុំសង្កាត់ជាអ្នករឹសមេភូមិរួចមេភូមិនោះទទួ
ដោយសារលោកថាបច្ចុប្បន្នកម្ពុជាមិនមានច្បាប់បោះឆ្នោតជ្រើសរើសមេភូមិនោះទេមានរកគូស្នាក់បោះឆ្នោតឬក៏គូស្នាក់គូការយ៉ាងម៉េចប្រកបណាស់ទៅគាត់ធ្វើនឹងមានគុំមិនមែនគូការបោះគាត់នឹងមានតែម្លៃទេឥឡូវគូស្នាក់នឹងគាត់មកពីអាខេផងអញ្ចឹងគាត់បោះឆ្នោតឆ្នះហើយគឺមិនទៅយកតាមមិនចិត្តគាត់ទៅសម្រាប់និយាយឲ្យពលរដ្ឋលោកទុកចិត្តបោះឆ្នោតឲ្យគាត់កាន់ទៀតក្នុងប្រសាឃុំកាន់ទៀតក្នុងប្រសាខេត្តកាន់ទៀតប្រសាស្វាមិន
ณะกรมประชาคมสังกัดประมาณ 6,500 คณะได้คณะปะสังคูชิต
ប្រកាសថាខ្លួនទទួលបានតំណែងមេឃុំចៅសង្កាត់ប្រមាណ 500 និងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជាង 1000 បើនិយាយពីសម្លេងគាំទ្រវិញបន្ទប់ស្ថានភាពដែលបង្កើតឡើងសម្រាប់ក្លមមើលការបោះឆ្នោតបង្ហាញថាគណៈបព្វប្រជាជនកម្ពុជាទទួលបានសម្លេងគាំទ្រចំនួន 46% ខ្ញុំយេសុជាមេតាអាស៊ីសេរីភ្នំពេញ បាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានបញ្ចប់ក្រុមគ្រួសារលោកបណ្ឌិតកែមលីអំពីវនីដល់ប្រជាពលរដ្ឋដែលគោរពស្រឡាញ់លោកបណ្ឌិតកែមលីចូលរួមខួបមួយឆ្នាំដែលគ្រោងនឹងរៀបចំនៅទីតាំងតម្កល់សពនៅស្រុកកំណើតលោកតែម្ដង គណៈកម្មការរៀបចំចេតិយដំកល់សពលោកបណ្ឌិតកែមលីកំពុងតែពិគ្រោះយោបល់គ្នាពីការរៀបចំពិធីបុណ្យនេះហើយលទ្ធផលពិតប្រាកដនឹងចេញក្នុងពេលឆាប់ៗនេះគិតមកទល់ពេលនេះមានរយៈពេល11ខែគត់ហើយនៃគិតកម្មលើអ្នកស្រាវជ្រាវពីបញ្ហាសង្គមនិងនយោបាយដ៏មានប្រជាប្រិយភាពក៏ប៉ុន្តែក្រុមគ្រួសារចាត់ទុកថាយុត្តិធម៌ដែលទទួលបានតាមរយៈការជំនុំជម្រះនៅតុលាការគឺមិនទាន់ឃើញពន្លឺនៅឡើយទេដំណឹងតាក់ទងនឹងការបោះឆ្នោតឃុ
ដែលមានអតីតសមាជិកសភាជាតិសម្រាប់សម្លឹកឆ្នោតឡើងវិញនៅសង្កាត់នឹងឃុំចំនួន2នៅខេត្តនេះក្រុមហេតផលថាមានភាពមិនប្រក្រតីនៅថ្ងៃបោះឆ្នោតចំណែកមន្ត្រីរៀបចំការបោះឆ្នោតចាត់ទុកពាក្យបណ្ដឹងនោះថាហួសអាជ្ញាយុគាល មន្ត្រីគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំបញ្ជាក់ថាការទាត់ចោលពាក្យបណ្ដឹងសម្រាប់សិលឹកឆ្នោតនៅឃុំខ្លែងឡើងវិញគឺជារឿងមិនយល់ពីនីតិវិធីបោះឆ្នោតនិងជាសកម្មភាពលំអៀងផ្នែកនយោបាយការលើកឡើងនេះគឺដោយសារពាក្យបណ្ដឹងចំនួន2ដែលគណៈបកប្រឆាំងបានបណ្ដឹងជំទាស់ទៅនឹងលទ្ធផលឆ្នោតនៅឃុំខ្លែងត្រូវបានគណៈកម្មាធិការឃុំនិងគណៈកម្មការខេត្តរៀបចំការបោះឆ្នោតទាត់ចោលក្រុមហេតផលថាគ្មានភាពមិនប្រក្
សេចក្តីជូនដំណឹងរបស់គូជបនៅថ្ងៃទី10ខែមិថុនាឲ្យដឹងថាគូជបនឹងរាប់សិលឹកឆ្នោតឡើងវិញនៅក្នុងការិយាល័យចំនួន 23នៅឃុំដូងការរាប់សិលឹកឆ្នោតឡើងវិញនេះនឹងធ្វើនៅម៉ោង 8ព្រឹកនៅថ្ងៃទី12ខែមិថុនានៅទីស្តីការគូជបលទ្ធផលឆ្នោតបឋមនៅឃុំដូងដែលផ្សព្វផ្សាយដោយគូជបឲ្យដឹងថាគណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន 2,569 សម្លេង គឺលើគណៈបកប្រជាជនកម្ពុជាចំនួន 3 សម្លេងគឺគណៈបកនេះទទួលបានសម្លេងឆ្នោតចំនួន 2,563 សម្លេង លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី កម្មវិធីផ្សាយរបស់ VTV Asia Serai ជាភាសាខ្មែរ សម្រាប់ព្រឹកថ្ងៃអាទិត្យនេះចាប់តែប៉ុណ្ណេះ មុននឹងគោរពលាខ្ញុំបាទសូមអរគុណលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលគាំទ្រការផ្សាយរបស់យើងខ្ញុំខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារអាស៊ីស្រីទាំងអស់សូមជូនពរលោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារនិងញាតិសន្តានឲ្យទទួលបាននូវសុភមង្គលក្នុងគ្រួសារនិងមានសុវត្ថិភាពរាល់ការធ្វើដំណើរទាំងឡាយរបស់លោកអ្នកខ្ញុំបាទសូមជម្រាបលាតែត្រឹមនេះអរុនសួស្តី